ឲ្យសមមកម៉ោងបាយចេញទូរស័ព្ទអើយលោកអីលោកម៉ោងបាយម៉ោងទឹកហើយបើថាមិនបានចេញអាទូរស័ព្ទនឹងទេបាយវាមិនឆ្ងាញ់ហីហាចិត្តតែអួនហីអាប្តីគេផ្សេងចឹងដែរមែនហានិយាយពីថាទូរស័ព្ទនឹងកាន់ជាប់24ម៉ោងហ្មងអាម៉ោងបាយម៉ោងទឹកក៏ចុចដែរហាហើយថៃបើមិនបានកាន់មិនបានចុចទេបាយវាមិនឆ្ងាញ់ហីហាហើយមិនលឺខ្ញុំសួរហីខ្ញុំសួរថាខ្ញុំធ្វើមកឆ្ងាញ់អត់មិនកំឆ្លើយចឹងហាហា អើយអើយ ខ្ញុំសួរខ្ញុំធ្វើមកឆ្ងាញ់អត់ ឆ្ងាញ់អូនឆ្ងាញ់ឆ្ងាញ់ខ្លាំងហ្មង អើយមកបាយចុចឈ្ងោកតែទូរស័ព្ទហ្នឹងទៅមហូបមហាមិនបានជួយធ្វើឲ្យម៉ោងបាយម៉ោងទឹកឲ្យប្រពន្ធនេះរៀបឲ្យហូបទៀតអូយវេទនាវេទនាដល់កយហត់ហើយហត់មួយថ្ងៃមួយថ្ងៃបានប្តីជួយទៅវាមិនសូវហត់ម៉ានេះមិនដែរបងអូនធ្វើម្ហូបឆ្ងាញ់ទេបងបងអូនធ្វើម្ហូបឆ្ងាញ់អត់បងអូនធ្វើម្ហូបឆ្ងាញ់អត់ស្រីទៀតអញឲ្យសមមកម៉ោងបាយចេញទូរស័ព្ទអើយលោកអីលោកម៉ោងបាយម៉ោងទឹកហើយបើថាមិនបានចេញអាទូរស័ព្ទនឹងទេបាយវាមិនឆ្ងាញ់ហីហាចិត្តតែអួនហីអាប្តីគេផ្សេងចឹងដែរមែនហានិយាយពីថាទូរស័ព្ទនឹងកាន់ជាប់24ម៉ោងហ្មងអាម៉ោងបាយម៉ោងទឹកក៏ចុចដែរហាហើយថៃបើមិនបានកាន់មិនបានចុចទេបាយវាមិនឆ្ងាញ់ហីហាហើយមិនលឺខ្ញុំសួរហីខ្ញុំសួរថាខ្ញុំធ្វើមកឆ្ងាញ់អត់មិនកំឆ្លើយចឹងហាហា អើយអើយ ខ្ញុំសួរខ្ញុំធ្វើមកឆ្ងាញ់អត់ ឆ្ងាញ់អូនឆ្ងាញ់ឆ្ងាញ់ខ្លាំងហ្មង ហើយឆ្ងាញ់មិនកំឆ្លើយខ្ញុំសួរដល់3 4ដងនេះហាឆ្លើយមក ឆ្ងាញ់ ហើយឆ្ងាញ់ឲ្យថងឲ្យញ៉ៃញាស់ស្បើមហ៎ វាឆ្ងាញ់ពេកអូនអូនឯងធ្វើម្ហូបលើកទី1ឆ្ងាញ់ប៉ុណ្្នឹងឯងសំណំធ្វើថ្ងៃទៀតដឹងឆ្ងាញ់ប៉ុណ្ណាទៅអូនហ៎ ចឹងបានខ្ញុំសួរហ្នឹងខ្ញុំធ្វើម្ហូបលើកទី1នេះហើយហូបទៅមិនដែរឆ្ងាញ់អត់ ឆ្ងាញ់ខ្លាំងអូនឆ្ងាញ់ឆ្ងាញ់ឡើងបែកយើងហ្មង ឆ្ងាញ់ស្អីលោកបាច់ញើសខ្ចាយនឹងហៀងទៅភ្នែកហ្នឹង វាឆ្ងាញ់ពេកវាឆ្ងាញ់ដល់ថ្នាក់ចង់ហោះហ្មងអើយ ហើយអាទូរស័ព្ទនឹងក៏ចឹងដែរម៉ោង3ម៉ោងទឹកបើថាមិនបានចុចទេថៃហាទូរស័ព្ទនេះមូម៉ៅហ្មងហ៎ធំហូបហត់យកបាយទឹកហត់ហើយនឹងចុចទូរស័ព្ទបាយប្រាហ្នឹងទៅហើយញ័យហើយញ៉ៃញ័មហ៎ថយញ៉ៃញ័មដៃហ្នឹងហ៎ដៃនេះនេះញ៉ៃញ័មស្បើមដៃហ្នឹង វាក្តៅវាមិនក្តៅ ក្តៅខ្លាំងណាស់ញ៉ៃញ័មចឹងហ៎ ហ្នឹងហើយ អូមិនញើប៉ិនគាត់ប៉នេះញើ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 ហ៎ អូយធ្វើម្ហូបលើកទី1ឆ្ងាញ់ប៉ុណ្្នឹងហើយតំធ្វើថ្ងៃទៀតដឹងឆ្ងាញ់ប៉ុណ្ណាទៅលោកអើយលោកឆ្ងាញ់ឡើងហោះហ្មងឆ្ងាញ់ឡើងក្តៅពេញខ្លួនហ្មងនេះ ឆ្ងាញ់ហ្នឹងនិយាយថាឆ្ងាញ់ហ្នឹងចេញពីចិត្តអត់ហ្នឹង ឆ្ងាញ់ចេញពីចិត្ត ខ្ញុំខំឆ្លោះស្លុកសបើមណាអ្នកឯងគ្មានជួយខ្ញុំធ្វើម្ហូបទេហើយពេលម៉ោងបាយម៉ោងទឹកនេះខ្ញុំប្រៀបចំទៀតហើយអង្គុយហូបស្រួលបួទៅចាំមិនកាន់ទូរស័ព្ទ កុំមនុស្សវាត្រឡប់កាន់ទូរស័ព្ទឲ្យអូនណា វាអត់មួយថ្ងៃទេថៃងាប់ថ្ងៃហីអូយលោកឯងលោកមួម៉ៅហ្មងក្រាក់ហាយទៅចង់អី និយាយគ្នាស្បួរទៅអូនណាច្បាច់លឹងហែមកអូនណា ខ្ញុំវាក្តៅហាយពេកសួរពីម្ដងអត់ឆ្លើយ អូនឯងលឹងហែមកបងអាបែកយើងខ្លាចនេះក្តៅក្តៅមែនតើហ្មងអូយ ក្តៅមែន ក្តៅខ្លាំងណាស់ មួយថ្ងៃនឹងក្តៅណាស់មកមេឃក៏ក្តៅដែរនេះ មេឃវាក្តៅក្តៅមែនតើហ្មង ណែបើមេឃក្តៅចឹងមកឯងញ៉ាំជាមួយនឹងភេសជ្ជៈអាយស៊ីខូលទៅរសជាតិម៉ងតញ៉ាំទៅធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយណែអាកាសធាតុក្តៅចឹងមែនប៉ុន្តែអារម្មណ៍យើងនៅតែត្រជាក់ស្រស់ស្រាយហ្មងដោយសារអីដោយសារតែមានភេសជ្ជៈបើកម្លាំង icy cool ញ៉ាំមកនេះញ៉ាំមកញ៉ាំធ្វើឆ្ងាញ់មើល ញ៉ាំឲ្យឆ្ងាញ់ហ៎ ញ៉ាំឲ្យឆ្ងាញ់តែពលាដល់កយ ឆ្ងាញ់ ហើយអ្នកអំភ្លេចអំភ្លេចប្រាប់ឯងមួយទៀត មកចេញ ភេសជ្ជៈ icy cool រសជាតិម៉ងតហ្នឹងមានរង្វាន់ច្រើនណាស់ណាបងហើយសំខាន់ណាស់មានរង្វាន់ទឹកប្រាក់រហូតដល់6666ដុល្លារទៀតហ៎ ហ្នឹងហើយ ហ្នឹងហើយញ៉ាំទៅនេះអាកាសធាតុក្តៅក្តៅចឹងហើយបើឯងញ៉ាំ icy cool ហើយអូយនិយាយពីថា fresh ហ្មងស្រស់ស្រាយហ្មង ហ្នឹងហើយ ហ្នឹងហើយញ៉ាំបដើញ៉ាំបាយបដើបង ហ៎ មុនធ្វើម្ហូបឆ្ងាញ់ញ៉ាំច្រើនច្រើនមក អូយបងឆ្អែតហើយអូនអូយបងទៅលេងបានហើយបងទៅហើយអូន សំមុខថ្ងៃក្រោយឲ្យរៀងម៉ោង3ម៉ោងទឹកចុចចុចទូរស័ព្ទនឹងបើថាមិនបានអាចុចអាទូរស័ព្ទនឹងទេវាថៃបាយវាមិនឆ្ងាញ់ទេវាមិនទៅមុខហើយវាចិត្តអួលហីប្តីគេផ្សេងដូចប្តីខ្ញុំអត់ទេនេះម៉ោង3ម៉ោងទឹកឲ្យទៅប្រពន្ធក្តៅក្រហាយប្រពន្ធនេះខំធ្វើម្ហូបហត់ហើយណាម៉ោង3ញ៉ាំបាយស្រួលបួត្រឹមត្រូវទៅមានអាណាចង់កាចតលេងហេចឹងបានធ្វើឯងភ័យញ័រញ័រធ្វើធំត្រូវមិនបានឲ្យប្រពន្ធស្លូតមិនបានហ្មងអេហើយសំខាន់នេះញ៉ាំ ice cream មួយសិនក្តៅស្អុះដែរ Sorry, sorry. អើយហ្នឹងហើយឲ្យរៀងថ្ងៃក្រោយ។ ប៉កែណាម៉ោងបាយបដាចុចទូរស័ព្ទបដាហ្នឹងបើថាមិនបានចុចទូរស័ព្ទទេវិថីណោះឆ្ងល់ដែរតែមានអីណែលទ្ធផលហ្នឹងហើយឲ្យរឿងថ្ងៃក្រោយម្ទេសម្ចាន តោះបងប្អូនអាកាសធាតុក្តៅប៉ុន្តែអារម្មណ៍យើងនៅតែត្រជាក់ព្រោះតែមានជាមួយនឹងភេសជ្ជៈបើកម្លាំង Icy Cool រសជាតិម៉ងតលអស់កម្លាំងក្តៅត្រូវការអីត្រជាក់ត្រជាក់ដាក់ជាមួយនឹង Icy Cool រសជាតិម៉ងតលមួយទៅដឹងតែផ្ដល់នូវថាមពលត្រជាក់ប្រហើរត្រជាក់បំពង់កនិងស្រស់ស្រាយភ្លាមភ្លាមតែម្ដងភេសជ្ជៈ Icy Cool រសជាតិម៉ងតលសម្បូរទៅដោយវីតាមីន B3 B6 B5 និង B12 បង្កើននូវថាមពលភ្លាមភ្លាមបញ្ចេញក្លិនប្រហើរអារម្មណ៍ស្រស់ស្រាយភេសជ្ជៈបើកម្លាំង Icy Cool រសជាតិម៉ងតលមានរង្វាន់លុយសុទ្ធជាច្រើនដូចជា6666ដុល្លាររង្វាន់ម៉ូតូ Honda Beat Series ថ្មីទូរស័ព្ទដៃម៉ាក Samsung Galaxy A55 និងលុយសុទ្ធជាច្រើនរង្វាន់ទៀតតោះបងប្អូនអាកាសធាតុក្តៅប៉ុន្តែអារម្មណ៍យើងនៅតែត្រជាក់ព្រោះតែមានភេសជ្ជៈ Icy Cool។